rồiទាំងអស់គ្នាយើងត្រឡប់មកវិញហើយថ្ងៃនេះយើងនឹងចាប់ផ្ដើមរឿង Baring រឿងនេះគួរឲ្យចាប់អារម្មណ៍ខ្លាំងមានប្រព័ន្ធនិងមានពិភពពីរមានទាំងសកម្មភាពកំ pl ែងរឿងភាគនិងអ្វីៗជាច្រើនបន្ទូលរបស់វាក៏បាន4ក្នុងចំណោម5ផងដែររហូតមកដល់ពេលនេះមានប្រហែល200ភាគហើយខ្ញុំនឹងព្យាយាមសង្ខេប2ភាគក្នុងមួយចម្ពោះហើយប្រហែលត្រូវការប្រហែល100ភាគដើម្បីសង្ខេបរឿងនេះចប់នៅដើមភាគទី1យើងត្រូវបានបង្ហាញតួអង្គសំខាន់ដែលមានឈ្មោះ Jin Tae-jin គាត់មានអាយុ27ឆ្នាំនិងជា Hunter ចំណាត់ថ្នាក់ F ដែលជាចំណាត់ថ្នាក់ទាបបំផុតគាត់កំពុងយកម៉ាស៊ីនធំមួយទៅបន្ទប់របស់គាត់ដែលស្ថិតនៅជាន់ទី4គាត់បង្ហាញវាឲ្យមិត្តរបស់គាត់មើលដែលហៅម៉ាស៊ីននេះថាសម្រាមប៉ុន្តែ Jin ត្រូវការលុយដូច្នេះគាត់ចង់លក់ម៉ាស៊ីននេះដើម្បីបានតម្លៃល្អទោះបីមិត្តរបស់ Jin មកដល់ហើយម្ដងទៀត Jin ក៏ខឹងហើយទៅវាយមិត្តរបស់គាត់ប៉ុន្តែមិត្តរបស់គាត់ប្រាប់ថាបើ Hunter ណាម្នាក់លើកដៃវាយជនស៊ីវិលធម្មតាគេនឹងត្រូវដកចេញពី Guild Jin និយាយថាគាត់ត្រូវបានដកចេញពី Guild រួចទៅហើយមេក្រុមរបស់គាត់បាននិយាយថាគាត់ជា Hunter ខ្សោយហើយក្រុមមិនត្រូវការគាត់ទេដូច្នេះគាត់គួរតែចាកចេញយើងត្រូវបានប្រាប់ថាឪពុករបស់ Jin ក៏ជា Hunter ម្នាក់ដែរដែលបានបាត់បង់ជីវិតពេលកំពុងធ្វើការងារនេះដោយសារហេតុនេះ Jin ក៏ក្លាយជា Hunter ដែរប៉ុន្តែដោយសារគាត់គ្មានទេពកោសល្យគាត់អាចក្លាយជាបានត្រឹម Hunter កម្រិតទាបប៉ុណ្ណោះទោះជាយ៉ាងណាគាត់ជាមនុស្សដែលខិតខំប្រឹងប្រែងខ្លាំងបន្ទាប់ពីខិតខំធ្វើការគាត់អាចបង់ថ្លៃព្យាបាលម្ដាយនិងជួយឧបត្ថម្ភប្អូនស្រីបានប៉ុន្តែមើលទៅការខិតខំរបស់គាត់ទាំងអស់ដែលបានធ្វើអស់រយៈពេល7ឆ្នាំកំពុងតែត្រូវបាត់បង់បន្ទាប់មកមិត្តរបស់យិនត្រូវបានបង្ហាញថាកំពុងសោកសៅបន្តិចហើយយិនប្រាប់ថាតោះទៅផឹកស៊ីហើយរីករាយជាមួយពេលវេលាសោកសៅនេះយើងត្រូវបានប្រាប់ថារឿងទាំងអស់នេះចាប់ផ្ដើមនៅថ្ងៃទី1ខែមករាឆ្នាំ2015នៅថ្ងៃចូលឆ្នាំថ្មីមនុស្សចាប់ផ្ដើមឃើញលេចឡើងគេទាំងនោះបានភ្ជាប់ពិភពពីរចូលគ្នាក្រោយមកមនុស្សបានហៅគេទាំងនេះថា Dungeon ព្រោះសត្វចម្លែកចាប់ផ្ដើមចេញមកពីក្នុងវាសត្វដែលមិនធ្លាប់ត្រូវបានគេឃើញពីមុនការប្រយុទ្ធរវាងមនុស្សនិងសត្វចម្លែកបានចាប់ផ្ដើមហើយបន្តអស់រយៈពេល5ឆ្នាំនៅទីបំផុតនៅថ្ងៃទី1ខែមករាឆ្នាំ2020មនុស្សបានកម្ចាត់សត្វចម្លែកដោយសម្លាប់ Demon King ថ្ងៃនោះត្រូវបានប្រារព្ធជា Victory Day បន្ទាប់ពីព្រឹត្តិការណ៍នេះសត្វចម្លែកឈប់ចេញពី Gate បន្ទាប់មកយុគសម័យថ្មីបានចាប់ផ្ដើមហើយ Hunter ចូលទៅក្នុង Gate ដើម្បីប្រមាញ់សត្វចម្លែកនិងប្រមូលកំណប់មានតម្លៃបន្ទាប់មកពួកគេយកវាចេញមកលក់ក្នុងតម្លៃខ្ពស់និងរកប្រាក់ចំណេញសូម្បីតែ Hunter ដែលខ្សោយបំផុតក៏ខ្លាំងជាងមនុស្សធម្មតាច្រើនហើយ Hunter ត្រូវបានចាត់ថ្នាក់តាមកម្រិតធម៌ពលរបស់ពួកគេចំណាត់ថ្នាក់ទាបបំផុតគឺ F rank ហើយចំណាត់ថ្នាក់ខ្ពស់បំផុតមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេប្រហែលជា S អាចជា S ឬខ្ពស់ជាងនេះហើយនឹងបង្ហាញនៅពេលក្រោយឥឡូវនេះមិត្តទាំងពីរត្រឡប់មកវិញបន្ទាប់ពីពិធីជប់លៀងហើយជាអង្គុយគិតអំពីខ្លួនឯងថាថ្ងៃស្អែកគាត់នឹងធ្វើអ្វីព្រោះគាត់សម្លឹងទៅម៉ាស៊ីនហើយគិតថាប្រហែលជាអាចរកលុយបានខ្លះថ្ងៃស្អែកគាត់នឹងយកម៉ាស៊ីននេះទៅលក់គាត់បើកម៉ាស៊ីនពិនិត្យហើយឃើញសៀវភៅណែនាំពេលអានសៀវភៅណែនាំក៏ដឹងថាឈ្មោះម៉ាស៊ីនគឺ APK 2020វាជា Game VR ដែលមានភាពប្រាកដនិយមខ្លាំងវាត្រូវបានផលិតនៅថ្ងៃទី1ខែមករាឆ្នាំ2020ជីនគិតថានេះជាថ្ងៃដដែលដែល Victory Day ត្រូវបានប្រារព្ធប៉ុន្តែគាត់គិតថាប្រហែលជាមានកំហុសព្រោះថ្ងៃនោះតើអ្នកណានឹងផលិតម៉ាស៊ីននេះដូច្នេះគាត់គិតថាប្រហែលជាមានកំហុសបន្ទាប់មកគាត់បន្តអានហើយក្នុងសៀវភៅណែនាំមានការព្រមានថានៅពេលអ្នក log in ចូល game នេះម្ដងអ្នកមិនអាច log out ដោយខ្លួនឯងបានទេហើយប្រសិនបើអ្នកស្លាប់នៅក្នុង game អ្នកក៏នឹងស្លាប់ក្នុងជីវិតពិតដែរយិនអានរួចហើយក្រោយមកគាត់ងុយគេងដូច្នេះគាត់ទុកសៀវភៅណែនាំហើយទៅដេកប៉ុន្តែដោយសារមិត្តរបស់គាត់ស្រមុកខ្លាំងគាត់គេងមិនលក់ដូច្នេះគាត់មើលទៅម៉ាស៊ីនហើយគិតថាម៉ាស៊ីននេះប្រហែលជាការពារសម្លេងបានដូច្នេះគាត់ចូលទៅដេកក្នុងម៉ាស៊ីនហើយម៉ាស៊ីននោះពិតជាការពារសម្លេងបានមែនដូច្នេះគាត់អាចដេកបានយ៉ាងសុខស្រួលពេលកំពុងដេកជីនគិតអំពីថ្ងៃស្អែកថាប្រសិនបើគាត់មិនមាន guild គាត់ត្រូវស្វែងរកបេសកកម្មដោយខ្លួនឯងហើយត្រូវបង់ថ្លៃ mission fee ហើយចំណូលដែលគាត់រកបានក៏មិនសូវគ្រប់គ្រាន់ដែរប៉ុន្តែគាត់ត្រូវតែបន្តជួយគ្រួសារគាត់គិតថាប្រសិនបើឪពុករបស់គាត់នៅជាមួយគាត់អ្វីៗប្រហែលជាងាយស្រួលជាងនេះខណៈកំពុងគិតបែបនេះគាត់ក៏ដេកលក់ហើយម៉ាស៊ីនចាប់ផ្ដើមដំណើរការវានិយាយថា player recognition unidentified player មុននេះមិនមានទេតើអ្នកចង់ចោះឈ្មោះដែរឬទេយីនកំពុងដេកដូច្នេះគាត់មិនឆ្លើយតបអ្វីទេម៉ាស៊ីនក៏ចោះឈ្មោះគាត់ដោយស្វ័យប្រវត្តិបន្ទាប់មកវានិយាយថាអ្នកនឹងត្រូវបញ្ជូនទៅពិភពមួយទៀតតើអ្នកចង់ទៅដែរឬទេយីននៅតែដេកហើយមិនមានការឆ្លើយតបឡើយដូច្នេះម៉ាស៊ីនទទួលយកដោយស្វ័យប្រវត្តិហើយបញ្ជូនគាត់ទៅកាន់ពិភពមួយទៀតចាប់ពីទីនេះរឿងរ៉ាវពិតប្រាកដចាប់ផ្ដើមញាក់ឡើងហើយឃើញថាមាននារីម្នាក់កំពុងដេកនៅក្បែរគាត់ដែលមានសម្រស់ខ្លាំងនាងក៏គ្មានសម្លៀកបំពាក់ជីនភ្ញាក់ផ្អើលហើយស្ទុះក្រោកឡើងមើលនារីនោះនិយាយជាភាសាផ្សេងដូច្នេះគាត់មិនយល់អ្វីឡើយបន្ទាប់មកគាត់គិតថាតើគាត់មកដល់ទីនេះដោយរបៀបណាគាត់ចាំថាគេងជាមួយមិត្តរបស់គាត់បន្ទាប់មកគាត់ដាស់នារីនោះហើយសួរថាតើនេះជាកន្លែងណានារីនោះនៅតែនិយាយជាភាសាផ្សេងដូច្នេះអ្នកទាំងពីរមិនអាចយល់គ្នាបានភ្លាមនោះប្រព័ន្ធបង្ហាញថាកំពុងត្រូវបានដំឡើងគាត់មិនយល់ថានេះជាអ្វីទេហើយនៅចំពោះមុខគាត់មានអ្វីមួយលេចឡើងភ្លាមគាត់ក៏វិវាដោយកណ្ដាប់ដៃហើយខ្លួនឯងក៏ដួលចុះបន្ទាប់មកលើអេក្រង់សរសេរថា login mode ហើយ language page ត្រូវបានដំឡើងរួចរាល់បន្ទាប់ពីនោះគាត់ចាប់ផ្ដើមយល់ភាសារបស់នារីនោះ
យិនភ្ញាក់ផ្អើលហើយនិយាយថាអូមុននេះខ្ញុំមិនយល់អ្វីសោះប៉ុន្តែឥឡូវខ្ញុំយល់គ្រប់យ៉ាងហើយតើមានអ្វីកំពុងកើតឡើងបន្ទាប់ពីគិតពិចារណាគាត់ដឹងថាគាត់ស្ថិតនៅក្នុងហ្គេមហើយនារីនោះឈ្មោះហួរយិនគិតថា graphic game នេះពិតជាអស្ចារ្យវាមើលទៅដូចជាពិភពពិតខ្លាំងណាស់ហួរសម្លឹងមើលគាត់ជីនសួរថាមានអ្វីកើតឡើងហួរនិយាយថាថ្ងៃនេះលោកមើលទៅចម្លែកណាស់ Master Jin ជីនគិតក្នុងចិត្តថាមាននរណាម្នាក់ហៅខ្ញុំថា Master Jin ហើយសួរថាតើអ្នកកំពុងច្រឡំអ្វីនាងនិយាយថាថ្ងៃនេះលោកនិយាយប្លែកពីធម្មតាដូចជាមនុស្សឈួតហើយនិយាយជាមួយខ្ញុំជាផ្លូវការដែលជារឿងលោកមិនធ្លាប់ធ្វើពីមុនបន្ទាប់មកប្រព័ន្ធផ្ដល់ quest មួយថាអ្នកបានមកដល់ពិភពកណ្ដាលហើយអ្នកត្រូវប្រមូលព័ត៌មាននិងស្គាល់ច្បាស់ពីស្ថានភាពបន្ទាប់ពីបញ្ចប់ quest នេះនឹងទទួលបានរង្វាន់ដែលរួមមាន character access inventory access skill access និងរបស់ជាច្រើនទៀតជីនគិតថានេះប្រហែលជាការណែនាំរបស់ game ខ្ញុំមិនសូវលេង game ទេប៉ុន្តែខ្ញុំគិតថាខ្ញុំត្រូវបើកមុខងារខ្លះហើយត្រូវហាត់ក្បាច់គុណដើម្បីបំពេញ quest តោះល្អហើយដំបូងជីនត្រូវប្រមូលព័ត៌មានជីនសួរហួរថាតើអ្នកដឹងអ្វីខ្លះអំពីខ្ញុំពេលឮសំណួរនេះហួរចាប់ផ្ដើមសើចហើយនិយាយថាសំណួរនេះគួរឲ្យចាប់អារម្មណ៍ណាស់ពាក្យចចាមអារ៉ាមអំពីលោកគឺពិតប្រាកដទាំងអស់ជីនសួរពាក្យចចាមអារ៉ាមអ្វីហួរនិយាយថាតើខ្ញុំអាចនិយាយពាក្យចចាមអារ៉ាមនៅចំពោះមុខលោកបានយ៉ាងដូចម្តេចខ្ញុំមានអារម្មណ៍មិនសូវស្រួលទេជីននិយាយថាខ្ញុំមិនប្រកាន់ទេអ្នកនិយាយមកចុះតើអ្នកដឹងអ្វីខ្លះខ្ញុំក៏ដឹងដែរថាខ្ញុំមានពាក្យចចាមអារ៉ាមជាច្រើនប៉ុន្តែខ្ញុំចង់បញ្ជាក់ថាពាក្យចចាមអារ៉ាមទាំងនោះនៅដូចមុនឬបានផ្លាស់ប្ដូរហើយទោះជាយ៉ាងណាអារម្មណ៍របស់ខ្ញុំនឹងមិនឈឺចាប់ទេនាងនិយាយថាបើដូច្នោះស្ដាប់ទៅចុះហើយប្រាប់គាត់គ្រប់យ៉ាងយើងដឹងថាឥឡូវនេះនៅក្នុងរដ្ឋធានីគាត់ស្ថិតនៅក្នុងផ្ទះមួយដែលមានឈ្មោះ Crimson Lower វាជាមន្ត្រីឋានៈខ្ពស់នៅទីនេះហើយគាត់គឺជាតាជីងដែលមានអាយុ20ឆ្នាំមានន័យថានៅពិភពពិតគាត់មានអាយុ27ឆ្នាំប៉ុន្តែនៅក្នុងហ្គេមគាត់មានអាយុ20ឆ្នាំគាត់ជាកូនប្រុសពៅរបស់គ្រួសារយើងនៅទូទាំងខេត្តឆាអានស៊ីគ្រួសារជីនមានឋានៈខ្ពស់គ្រួសារនេះមានឥទ្ធិពលខ្លាំងហើយមានភារកិច្ចការពារនិងជួយសង្គ្រោះប្រជាជនពីចោរមានន័យថាជួយសង្គ្រោះមនុស្សពីពួកចោរហើយពួកគេជួយប្រជាជនក្នុងស្ថានភាពលំបាកដូចជាពេលមានគ្រោះទុរភិក្សពួកគេផ្គត់ផ្គង់អាហារនិងជួយទ្រទ្រង់គ្រួសារផងដែរបន្ទាប់មកប្រព័ន្ធផ្ញើសារដេញអ្នកបានប្រមូលព័ត៌មានគ្រប់គ្រាន់ហើយអ្នកទទួលបានចំណងជើង Son of Noble ជីនគិតថាអស្ចារ្យណាស់ខ្ញុំបានចូលមកក្នុងតួអង្គរបស់គ្រួសារអ្នកមានមួយបន្ទាប់មកគាត់និយាយថាខ្ញុំបានឮថាគ្រួសាររបស់អ្នកកំពុងប្រឈមនឹងបញ្ហាផ្ទៃក្នុងមួយយិនសួរបញ្ហាអ្វីគាត់និយាយថាបញ្ហាខាងក្រៅគឺ Mount Hongseok ឬ Shortseok ចង់កាន់កាប់គ្រួសាររបស់អ្នកប៉ុន្តែបញ្ហាខាងក្នុងគឺកូនប្រុសទី3របស់គ្រួសារកំពុងបង្កបញ្ហាជាច្រើនយិននិយាយថារឿងបែបនេះកើតមានគ្រប់ទីកន្លែងមនុស្សខ្លះតែងតែបង្កបញ្ហាបន្ទាប់ពីគិតមួយសន្ទុះយិនសួរថាក្នុងគ្រួសារយិនមានបងប្អូនប្រមាណអ្នកមានន័យថាមានកូនប្រមាណអ្នកគាត់ប្រាប់ថា3នាក់យិនភ្ញាក់ផ្អើលហើយនិយាយថា3នាក់ហើយខ្ញុំជាកូនពៅដូច្នេះខ្ញុំគឺកូនប្រុសទី3បន្ទាប់មកប្រព័ន្ធផ្ញើសារមកថាដេញអ្នកបានប្រមូលព័ត៌មានបន្ថែមដូច្នេះអ្នកទទួលបានចំណងជើងថ្មីគឺ Son of Family Quest ប្រមូលព័ត៌មានត្រូវបានបញ្ចប់អ្នកនៅសល់ Quest មួយទៀតគឺដោះស្រាយស្ថានភាពបច្ចុប្បន្នរបស់គ្រួសារប៉ុន្តែហួរមិនអាចមើលឃើញប្រព័ន្ធរបស់គាត់ទេដូច្នេះនាងនិយាយថាម្ដងទៀតលោកចាប់ផ្ដើមធ្វើអ្វីៗដោយមនុស្សឈួតហើយយើងសម្រាប់បន្តិចសិនយិនគិតថាបាទសម្រាប់សិននេះគ្រាន់តែជាហ្គេមហើយអ្វីខ្ញុំត្រូវលេងនៅទីនេះខ្ញុំត្រូវស្វែងរកការងារថ្មីសម្រាប់ខ្លួនឯងប៉ុន្តែទោះជាយ៉ាងណាការលេងហ្គេមនេះពិតជាសប្បាយដោយគិតបែបនេះជានិយាយថា log out គាត់ធ្វើចលនាជាច្រើនបែបហើយហួរនិយាយថាសំណាងហើយមានតែខ្ញុំម្នាក់ឯងដែលឃើញគាត់ធ្វើបែបនេះបើអ្នកផ្សេងឃើញគេប្រកាសជាហៅគាត់ថាមនុស្សឈួតដេញប្រព័ន្ធផ្ញើសារមកថាអ្នកមិនអាច log out បានទេគាត់គិតថាមានន័យថាគាត់ប្រហែលជាកំពុងធ្វើអ្វីមួយខុសហើយប្រព័ន្ធនេះប្រហែលមានបញ្ហាគាត់គិតថា capsule គាត់មិនបានបើកវាឡើយប៉ុន្តែតើគាត់ចូលទៅខាងក្នុងបានយ៉ាងដូចម្តេចទោះជាយ៉ាងណាវាត្រូវបានផ្ដល់ឲ្យគាត់ដោយឥតគិតថ្លៃគាត់គិតថាពេលមិត្តរបស់គាត់និយាយថាវាគ្មានប្រយោជន៍គាត់គួរតែប្រគល់វាទៅវិញភ្លាមមួយសន្ទុះក្រោយគាត់នឹកឃើញសៀវភៅណែនាំហើយបន្ទាប់ពីគិតគាត់ដឹងថាមិនអាច log out ដោយខ្លួនឯងបានទេហើយប្រសិនបើគាត់ស្លាប់ក្នុងហ្គេមគាត់ក៏នឹងស្លាប់ក្នុងជីវិតពិតដែរនៅពេលនោះជីនយល់ថាគាត់បានជាប់នៅក្នុងហ្គេមមួយដេញប្រព័ន្ធផ្ញើសារថាអ្នកបានស្គាល់បរិយាកាសជុំវិញខ្លួនហើយ quest របស់អ្នកត្រូវបានបញ្ចប់ហើយរង្វាន់របស់អ្នកគឺ plot inventory access character access និងអ្វីជាច្រើនត្រូវបានផ្ដល់ឲ្យជីនអង្គុយគិតថាឥឡូវនេះខ្ញុំត្រូវធ្វើអ្វីនេះជាការថតលើកដំបូងរបស់ខ្ញុំដូច្នេះប្រហែលជាមានប៉ុន្តែតើគាត់ចូលទៅខាងក្នុងបានយ៉ាងដូចម្តេចទោះជាយ៉ាងណាវាត្រូវបានផ្ដល់ឲ្យគាត់ដោយឥតគិតថ្លៃគាត់គិតថាពេលមិត្តរបស់គាត់និយាយថាវា Goodbye សូមរងចាំភាគបន្តនៅថ្ងៃស្អែក